ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមកនិយាយទៀតហើយតើតឹងតនឹងតឡងហើយដំឡូងហ្នឹងគឺយកមកចិត្តឲ្យគេហ្នឹងហើយចិត្តម្ដងមួយម្ដងមួយឲ្យគេឲ្យស្អាតបាទតាំងពីក្បាលដល់ចុងចិត្តមួយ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 តឡងនេះគឺសរុបទាំងអស់5គីឡូទៅចិត្តឲ្យគេហើយគេយកទៅធ្វើដំឡូងពពងហ្នឹងហើយគេយកទៅលក់ហើយធម្មតាតឡូហ្នឹងយើងយកមកវាមានទាំងអាល្អពេលខ្លះចិត្តទៅប៉ាល្អទៅវាចិត្តស្រួលឯងវាលឿនហើយពេលខ្លះទៅប៉ាអាល្អទៅវាស្អីឆឹងស៊ីអញ្ចឹងណាពេលអញ្ចឹងទៅចិត្តអាឆឹងឲ្យអស់ដើម្បីឲ្យស្អាតបាទអឺនេះដោយសារវីដេអូនឹងវែងពេកអញ្ចឹងខ្ញុំអឺខាតតិចឯងដើម្បីឲ្យចាប់ចាប់អញ្ចឹងណាបាទនេះជាដលងដែលខ្ញុំចិត្តហើយគឺប៉ុណ្ណឹងដំឡូងបន្ទាប់មកយើងត្រូវចិត្តឲ្យគេបន្ថែមទៀតគឺចិត្តជាលក្ខណៈអឺជ្រុងជ្រុងប្រទេសតូចតូចហ្នឹងណាជ្រុងជ្រុងតូចតូចហ្នឹងណាដើម្បីឲ្យគេយកទៅបំពងចឹងណាមិញខ្ញុំសូមបង្ហាញផងដែរថាកន្លែងបណ្ដៃខ្ញុំលក់នេះគឺស្ថិតនៅផ្សារសំហាន់ដែលពីមុនដាក់ឈ្មោះថាផ្សារធំទូសង្កែហ្នឹងនៅទីនេះមានលក់ទាំងបន្លែលក់ទាំងផ្លែឈើគឺគ្រប់មុខតែម្ដងបងប្អូនអាចមកចូលទិញទីនេះបានហើយមិនខ្វះទេរបស់ដែលបងប្អូនត្រូវការហើយវីដេអូមានតែប៉ុណ្ណឹងទេបងប្អូនហើយសូមអរគុណហើយសូមជម្រាបលា។